គេលក់ប៉ុណ្ណាណីគេគ្មានថតវីដេអូផុសគេគ្មានដាក់ story គេគ្មានបង្ហោះអីញ៉ៃញ៉ៃរាល់ថ្ងៃដូចយើងទេគេលក់ឃ្លាំងគេប៉ុណ្ណាណីហើយយើងលក់កពិចកប៉ុកកពិចកប៉ុកមុខបន្តិចមុខបន្តិចចាមុខតិចមុខតិចកន្លែង stock ដូចប្រព័ន្ធមកក្តាប់សោះផុសហើយផងមួយថ្ងៃមួយថ្ងៃ add story ហើយ add ចេញវីដេអូផងអីផងក្នុង TikTok ផងអីផងឡើងក្តុងក្តាំងហើយរំខានណាចារំខានណាបងប្អូនអរគ្នាចាបងប្អូនអរគ្នាសម័យនេះហើយបើសិនជាអ្នកដែលអត់ពេញចិត្តណាបងប្អូនមានសិទ្ធិក្នុងការមិនមើលចាមានសិទ្ធិក្នុងការមិនមើលមានសិទ្ធិក្នុងការ block មានសិទ្ធិក្នុងការ unfriend មានសិទ្ធិក្នុងការ unfollow នរណាម្នាក់ដែលយើងមិនពេញចិត្តបងប្អូនអរគ្នាចាហើយតាក់ទងជាមួយនឹងអ្នកធ្វើទៀតសូមកុំបាក់ទឹកចិត្តចាសូមបន្តបងប្អូនអរគ្នាណាសូមបន្តសម័យនេះគឺយើងត្រូវតែបន្តអ្វីដែលគេប្រាប់ថាល្អគឺបន្តពីព្រោះអីអាជីវកម្មរបស់យើងនៅពេលដែលយើងលក់ដាច់ពេលដែលយើងស្ងាត់ពេលដែលយើងរកស៊ីមិនរីចម្រើនតើអ្នកណាគេមកចិញ្ចឹមយើងបងប្អូនអរគ្នាចាយើងអត់អាចទៅផ្គប់ចិត្តណាគេបានទេណាបងប្អូនអរគ្នាអញ្ចឹងសូមបន្តអាសកម្មភាពដែលយើងធ្វើហើយយើងលក់បានគឺត្រូវតែបន្តឲ្យយើងកុំខ្វល់ណាបងប្អូនអរគ្នាចាគេធំហើយគេអាចស្ងាត់បានចាឃ្លាំងគេធំហើយគេអាចស្ងាត់បានគេមានម៉ូយច្រើនណាគេមានឡានដឹក4 5គេមានលម៉2 3គេមានកូនចៅគេ10 20។